នេះនេះនេះកលុបកលុបអើអើមើលមែនតើណាមើលមែនតើណាកលុបច្រើនណាកលុបច្រើនអត់តែស្ដាំ ថ្ងៃនេះខ្ញុំមកយកលុយចំនួន50000រៀលនេះទៅចាក់សាំងហើយរៀនបើកឡានហើយសម្រាប់ឡានដែលយើងបើកហ្នឹងគឺឡាននេះOK អញ្ចឹងចាំមើលទាំងអស់គ្នាហើយនេះអ៊ំគាត់រយឡានដើម្បីធ្វើដំណើរទៅកន្លែងចាក់សាំងហើយខ្ញុំក៏មិនទាន់បានបើកដែរព្រោះឥឡូវវានៅផ្លូវជាតិអញ្ចឹងយើងទៅមករៀនអញ្ចឹងយើងអត់ទាន់បើកទេយើងទៅបើកនៅផ្លូវដែលផ្លូវដីក្រហមហើយនេះគឺយើងបានដល់កន្លែងចាក់សាំងហើយកន្លែងចាក់សាំងហ្នឹងគឺនៅទីឡាចិត្តផ្សារទំនើបស៊ីត្រាហើយនេះគឺជាកញ្ញាដែលចាក់សាំងឲ្យឡានអ៊ំរបស់ខ្ញុំបន្ទាប់ពីចាក់ហើយគឺពួកខ្ញុំក៏បានចេញធ្វើដំណើរទៅកន្លែងដែលខ្ញុំត្រូវបើកឡានគឺដីក្រហមនៅជីក៏បានមកដល់ហើយអ៊ំក៏គាត់ឲ្យដល់ខ្ញុំមកកាន់ចង្កូតឡានវិញម្ដងនេះគឺការធ្វើដំណើរទៅកន្លែង កាន់ចង្កូតឡានការបើកឡាននេះគឺជាថ្ងៃទី2ហើយរបស់ខ្ញុំថ្ងៃទី1ក៏បានថតទេគឺថ្ងៃទី2គឺខ្ញុំបានថត ហើយយើងអិចស្ញោស្ញោចទៅក្រោមអានឹងឆ្វេងឡើងលើស្ដាំបានមួលទៀតមួលទៅមុខតង់ទី1អូតូពេលថ្ងៃអត់ភ្លឺទេពេលយប់បានភ្លឺទី2ភ្លើងដាមីភ្លើងមកចូលកែកែក្បាច់ជាទៅងើរចូលទី3អានឹងបាត់ភ្លឺចាច់ភ្លឺចាច់រួចហើយអានឹងយើងធ្វើទៅតាមនឹងពេលដែលយើងមានឡានទីពីមុខយើងងាកមកក្រោយងាកផិចផិចផិចអត់ទេអត់ញាតទេអត់អត់ញាតអានោះទេបានអត់នៅអើអើអានឹងសម្រាប់យើងស្ញោយើងស្ញោចំផ្លូវគេណាអានឹងហើយកាច់ទៅមុខហ្វាអើអានឹងហ្វាវាទីបារប្រយទីបែកាន់តែលឿន បន្ទាប់ពីបានរៀនថ្ងៃហើយនេះគឺខ្ញុំធ្វើការបើកយកតែម្ដងបាទបើកយកគឺមិនមែនបើកយកទេគឺយើងធ្វើការរៀនមានគាត់បរៀនដែរអញ្ចឹងណាបាទគឺអត់ចេះតែបើកបើកទេបាទ ណាកលុបច្រើនណាកលុបច្រើនអត់តែស្ដាំជឹកបែទៅហែទៅចេះបាត់អីទៅចេញទៅណា ការបើករៀនឡានដំបូងរបស់ខ្ញុំនឹងគឺអ៊ំអត់ឲ្យជិះផ្លូវជាតិទេគឺគាត់ឲ្យខ្ញុំជិះដីក្រហមផ្លូវដែលពិបាកបាទគឺបងប្អូនទាំងស្រាប់ហើយផ្លូវដីក្រហមយើងអត់ដូចផ្លូវជាតិទេបាទគឺពិបាកខ្លាំងណាស់វាមានកលុកកលៀកអីច្រើន បើមិញគឺថាយើងជិះកាត់ឲ្យជុំដែរតែអត់បានថតទេឥឡូវគឺយើងនៅចំការយើងមកមើលស្វាយចន្ទាមកមើលផ្កាយវារៀនបើកថ្ងៃដំបូងឥឡូវនេះគឺថាពួកវិនបើកឡានចេះបានសម្រេចហើយបាទថ្ងៃទី2នេះគឺថាបើកបានល្អគឺជោគជ័យបាទបាទការបើកឡានថ្ងៃនេះគឺបានបញ្ចប់បាទហើយវីដេអូយើងគឺមានប៉ុណ្្នឹងដែរអរគុណពុកម៉ែបងប្អូនដែលចូលចិត្តនិងស្រឡាញ់ដល់ខ្ញុំបាយបាយ។